ភាពនៃប្រជាជាតិកម្ពុជាបង្កក្រហមនំរាជីកញ្ញាកូននៃប្រជាជាតិថៃបង្កធៀវអាកាក្រមបានបានត្រជីលុចូលស្វេរបស់បិសុភីលុចុយសពីរបស់នំរាជីយោជាដាជោជាច្រំជាច្រំជើងខ្សែមួយមួយរបស់បិសុភីបិសុភីរបស់ប្រជាផតសពីរបស់ជើងរបស់បាទនំរាជីជាលោកដាជោដាជោទ្វីស្នាមពលទៅក្រុមបិសុភីតបជើងកាត់ក្រុមជើងនៃក្រុមបងប្រជាជាតិស្នាមកាលនេះអាយ៉ាបាជាជួយបិសុភីបាសាគីធ្វើឲ្យកលាករថៃនោះប្រជាបែកបាអនបាសុភីនឹងឧបផមទឹកប្រាក់ចំនួន50លានរៀលបាណែបោះជំនុំជើងជាការប្រកួតគឺលោកកម្មវិធីបញ្ជាឆ្វេងរបស់
នេះគឺក្រុមពេទ្យកំពុងតែធ្វើការជួយស្រួលបាទទៅដល់កីឡាករថៃបង្គោលខៀវបាទប្រជាជីវបាទឥឡូវនេះលោកអញ្ញាកដាលវិនិតលំអរ